ផ្លូវធ្លាប់ដើរអ៊ូអស្ងាត់អឈីបិណ្ឌថ្ងៃនេះត្រូវថ្ងៃអាទី17 17ត្រូវបិណ្ឌ4ដើរមកសាលារៀនស្ងាត់ជ្រាបឬសុខចាប់យំនេះក្នុងអំលបងស្រាប់ទីជាតិអានេះនេះលបងវាំងក្នុងរាជវាំង